بسم الله الرحمن الرحيم. الحمد لله والصلاة والسلام على رسول الله وعلى آله وصحبه أجمعين. أما بعد، بومو إسلام جتي قرب ربان، السلام عليكم ورحمة الله وبركاته. لسم لك يو ركن إيمان تيام برموي بركة دا يجي تغاخنية جنة مؤمن ترى إيمان نن مين جمنو ទៅលើរកុនអ៊ីម៉ានទាំង6ប្រការនេះដូច្នេះបើយើងនិយាយអំពីអ៊ីម៉ានវាគឺជាមសអឡាមួយដែលសំខាន់ដែលបែងចែករវាងអាហលីឈូរហ្គានិងអាហលីណារកាវាគឺជាមសអឡាមួយដែលបែងចែករវាងអ្នកអ៊ីស្លាមហើយនិងមិនមែនអ្នកអ៊ីស្លាមដូច្នេះយើងទាំងអស់គ្នាបានជ្រាបហើយថាអេអ៊ីម៉ានគឺមានន័យថាវាគឺជាអាម៉ាល់វាជាការងារផ្នែកខាងក្នុងមានន័យវាផ្នែកខាងក្នុងចិត្តរបស់យើងអំពីគោលជំនឿអំពីការអតិកម្មបដញ្ញាទាំងអស់នេះគឺតាក់ទងទៅនឹងអេអ៊ីម៉ានតាក់ទងទៅនឹងប្រការជំនឿទៅលើ علم الغيب ទៅលើប្រការអាកំបាំងដែលយើងមើលមិនឃើញជាងទាំងអស់នេះវាគឺជាការងារផ្នែកខាងក្នុងចិត្តរបស់យើងផ្នែកខាងក្នុងយ៉ាងនេះមានន័យថាក្នុងចិត្តរបស់យើងក៏ដូចជាអ៊ីស្លាមមានវាតាក់ទងទៅនឹងការងារផ្នែកខាងក្រៅនៃអាម៉ាល់ ẓahir អាម៉ាល់ផ្នែកខាងក្រៅរបស់យើងអញ្ចឹងបើយើងគិតទៅមើល makna al iman និង makna islam គឺ yashtarikani មានន័យថាពាក់ព័ន្ធគ្នាហ៊ុនគ្នានៅក្នុងបញ្ហានេះគឺมันអាចអត់ប្រការណាមួយនៅក្នុងចំណោមប្រការទាំងពីរនេះឡើយដូច្នេះ al iman គឺមានន័យថាគុលជំនឿរបស់យើងផ្នែកខាងក្នុងទៅលើប្រការដែលអាចកំបាំងយ៉ាហើយយើងដឹងហើយថានៅពេលដែលជំនឿរបស់យើងផ្នែកខាងក្នុងស្អាតស្អំរឹងមាំឬក៏យើងយល់ព្រមអ្វីដែលផ្នែកខាងក្នុងរបស់យើងគឺវាបង្ហាញអំពីអាម៉ាល់ខាងក្រៅយ៉ាដូច្នេះហើយបាននៅពីយើងសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំក៏បានបញ្ជាក់ថាអលអ៊ីម៉ានគឺមានច្រើនផ្នែកច្រើនផ្នែករបស់វាណាដោយដល់រ៉ាស៊ូលឡោះសល្លល្លោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់ថាអ៊ីម៉ាននោះគឺមានទៅដល់70ផ្នែកមានន័យថាលើស70ផ្នែកនៃអ៊ីម៉ានអាឡាហាឡាអ៊ីឡាហាអ៊ីឡឡោះកោលឡាអ៊ីឡាហាអ៊ីឡឡោះវ៉ាអដណាហាអ៊ីម៉ានតុលអាដាអានិតតរីកអញ្ចឹងណាប៊ីបានបញ្ជាក់ថាអ៊ីម៉ានដែលខ្ពង់ខ្ពស់បំផុតនោះគឺពាក្យដែលយើងពោលថាឡាអ៊ីឡាហាអ៊ីឡឡោះវ៉ាអដណាហាហើយឋានៈឬក៏ផ្នែកដែលទាបបំផុតនោះគឺការសម្អាតអនាម័យតាមដងផ្លូវឬក៏យកបន្លាចេញពីផ្លូវនេះគឺជាផ្នែកមួយនៃអ៊ីម៉ានអញ្ចឹងមានន័យថានៅពេលដែលចិត្តរបស់យើងស្អាតស្អំអ៊ីម៉ានរបស់យើងស្អាតស្អំគឺសម្ដែងចេញនៅអាម៉ាល់ទង្វើខាងក្រៅអញ្ចឹងការយកសម្រាមឬក៏អនាម័យតាមដងផ្លូវដែលមានបន្លាមានដុំថ្មដើម្បីឲ្យគេងាយស្រួលណានៅក្នុងការធ្វើដំណើរនោះ
វាគឺជាទង្វើប៉ុន្តែនប៊ីរាប់ចូលថាវាជាជាអ៊ីម៉ានណាវាមួយផ្នែកនៃអ៊ីម៉ានយ៉ាក៏ដូចនោះដែរអឺនប៊ីបានបញ្ជាក់ថាអលហ័យមានអ៊ីម៉ានឈុបមានឈុបអ៊ីម៉ានការអៀនខ្មាស់ណាវាគឺជាមួយផ្នែកនៃអ៊ីម៉ានដែរយ៉ាដូច្នេះហើយមានន័យថាអ៊ីម៉ានគឺអឺ متعلق بعمل داخلي មានន័យថានៅក្នុងផ្នែកខាងក្រៅនៃគោលជំនឿយ៉ាហើយអ៊ីម៉ានដែលថាអ៊ីម៉ានគឺវាមានរុកុនរបស់វាដូចយើងបងប្អូនដឹងហើយថានៅក្នុងហាឌីសរបស់ឧមររ៉ាឌីអល់ឡោះអានហ៊ូនៅក្នុងហាឌីសដែលរ៉ាស៊ូលឡោះសល្លឡោះអាលីវ៉ាសាឡាំបានឆ្លើយតបទៅនឹងសំណួររបស់ជីប្រីលអាលីសាឡាំនៅពេលដែលគាត់មកសួរនប៊ីយើងសល្លឡោះអាលីវ៉ាសាឡាំនប៊ីបានឆ្លើយថាអលអ៊ីម៉ានអានទូមីនាប៊ីឡាហ៊វមឡៃកាទីហ៊វគូទូប៊ីហ៊វរ៉ាស៊ូលីហ៊វលយោមីលអាខីរវ៉ានទូមីនាប៊ីលកាឌីរខៃរីហ៊វឆរីចានេះគឺជារុកុនអ៊ីម៉ានដែលនប៊ីយើងសល្លឡោះអាលីវ៉ាសាឡាំបានបញ្ជាក់ក្នុងហាឌីសរបស់ជីប្រីលអឺចឹងនប៊ីបានឆ្លើយនៅពេលដែលជីប្រីលបានសួរថាអ្វីទៅដែលថាអ៊ីម៉ានចឹងនប៊ីបានរាប់នៅរុកុនដែលឧលម៉ាបានអឺរៀបរាប់អំពីរុកុនអ៊ីម៉ានគឺមាន6ប្រការដូចយើងអស់គ្នាបានជ្រាបហើយទី1គឺអន្តុមិនប៊ីឡាគឺជឿទៅលើអល់ឡោះស៊ុបហានាវតាឡាអត់ទុមិនវិលឡាវមឡាអ៊ីកាទីនឹងបណ្ដាមឡាអ៊ីកាតវគូទូប៊ីហ៊ីនឹងបណ្ដាគីតាបទាំងឡាយអបណាហើយនឹងវរុសូលីហីហើយនឹងបណ្ដារុសូលទាំងឡាយដែលអល់ឡោះស៊ុបហានបញ្ជូនមកអូហើយនឹងវលយមីលអាខីរហើយនឹងជឿទៅលើថ្ងៃអាខីរ៉ាត់វអន្តុមិនប៊ីលកាឌីរខៃរីហីវឆរីហើយយើងជឿទៅលើការកំណត់អំពីសំណាងល្អនិងសំណាងអាក្រក់នេះយើងសូមបកស្រាយដោយសង្ខេបតកតងទៅនឹងរុកុននីមួយៗអញ្ចឹងពាក្យដែលហៅថាគឺអ៊ីម៉ានទៅលើអល់ឡោះនេះគាត់ថាមានជំនឿចំពោះអល់ឡោះនេះគឺយើងមានជំនឿថាអល់ឡោះស៊ុបហានាហ៊ូវតាឡាម្ចាស់ដែលជាអ្នកបង្កើតអាឡាមឌុនយ៉ានេះហើយអល់ឡោះស៊ុបហានាហ៊ូវតាឡាជាអ្នកជាម្ចាស់ដែលផ្ដល់រិស្គីយើងដែលហើយវ៉ាមុតាប៊ីរអលកោនគឺម្ចាស់ដែលរៀបចំមកលោកទាំងមូលនេះហើយអល់ឡោះស៊ុបហានាហ៊ូវតាឡាគឺជាម្ចាស់ដែលយើងទាំងអស់គ្នាត្រូវគោរពដែលហៅថាឡាអ៊ីឡាហាអ៊ីឡាឡោះឡាម៉ាប៊ូដាប៊ីហាក់គិនអ៊ីឡាឡោះដែលជាម្ចាស់ដែលត្រូវយើងគោរពដែលយើងស័ក្តិសមនឹងគោរពតែមួយគត់ហើយនៅក្នុងនោះដែរគឺយើងត្រូវតែអ៊ីម៉ានចំពោះនាមរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាដ៏ប្រពៃវ៉ាលីឡាហិលអស្មាអ៊ុលហ៊ុស្នានៅបណ្ដាឈ្មោះឬក៏នាមរបស់អល់ឡោះស៊ុបហានាហ៊ូវតាដែលដល់ល្អប្រពៃនឹងស៊ីហ្វាទីហ៊ីអលអ៊ូឡានឹងស៊ីហ្វាតលក្ខណៈរបស់អល់ឡោះស៊ុបហានាហ៊ូវតាឡាដល់ខ្ពង់ខ្ពស់នឹងពេញលេញនេះគឺជាដែលហៅថាអលអ៊ីម៉ានប៊ីឡាហ៍ថាអ៊ីម៉ានចំពោះអល់ឡោះស៊ុបហានាហ៊ូវតាឡាណាហើយទី2យើងដឹងហើយថាការអលអ៊ីម៉ានប៊ីលមឡាអ៊ីកាតការជឿទៅលើមឡាអ៊ីកាតគឺមានន័យថាការជឿថាពួកគេបណ្ដាមឡាអ៊ីកានោះវាគឺជាមក្លោកដែលអល់ឡោះស៊ុបហានាហ៊ូវតាឡាបង្កើតអំពីនូរអំពីពន្លឺណាអំពីនូរហើយយើងត្រូវជឿដែរថាបណ្ដាមឡាអ៊ីកានេះគឺអល់ឡោះស៊ុបហានាហ៊ូវតាឡាបានបញ្ជាក់អំពីឈ្មោះ
បណ្ដាឈ្មោះរបស់គេដូចជាជីប្រអេលមីកាអេលអ៊ីស្រូហ្វែលណាអារ៉ាគីបុនអាទីតជាច្រើនឈ្មោះដែលអល់ឡោះស៊ូបហានាហូវតាឡាបានរៀបរាប់និងការងារឬក៏ទូនាទីរបស់បណ្ដាពួកមាឡាអ៊ីកានោះក៏យើងត្រូវអ៊ីម៉ានដោយអ្វីដែលរ៉ាស៊ូលឡោះសល្លឡោះអាឡៃហ៊ីវ៉ាសាឡាំបានបញ្ជាក់មកដូច្នេះដែរអំពីទូនាទីនិងការងាររបស់គេហើយជាពិសេសនៅក្នុងអាយ៉ាកូរ៉ានដែលអល់ឡោះស៊ូបហានាហូវតាឡាបានបញ្ជាក់ថាឡាយ៉ាស៊ូនុលឡោះម៉ាអាមរ៉ូហុំវ៉ាយ៉ហ្វាលូនម៉ាយុម៉ារូនពួកគេមិនធ្វើម៉ាក់សៀតណាមិនធ្វើអ្វីដែលផ្ទុយពីបទបញ្ជារបស់អល់ឡោះស៊ូបហានាហូវតាឡាឡាយផ្ទុយទៅវិញគឺពួកគេអនុវត្តទៅអ្វីទៅតាមអ្វីដែលអល់ឡោះស៊ូបហានាហូវតាឡាបានបង្គាប់ប្រើមកចំពោះពួកគេជានេះគឺពាក្យដែលហៅថាអលអ៊ីម៉ានបិលមឡាអ៊ីកាការជឿទៅលើមណ្ណាមឡាអ៊ីកាទី3អលអ៊ីម៉ានុបិលគូតុបមានការជំនឿអ៊ីម៉ានទៅលើបណ្ដាគីតាបទាំងឡាយដែលអល់ឡោះស៊ូបហានាហូវតាឡាបានបញ្ចុះទៅលើនាប៊ីនីមួយនីមួយដែលអល់ឡោះស៊ូបហានាហូវតាឡាបញ្ជូនមកគឺយើងត្រូវជឿទាំងអស់ទៅលើបណ្ដាគីតាបដែលអល់ឡោះស៊ូបហានាហូវតាឡាបានបញ្ចុះឲ្យទៅលើបណ្ដានាប៊ីមុនដូចជាគីតាបតូរ៉ាតអ៊ីនជីលហ្សាប៊ូរស៊ូហ្វអ៊ីប្រាហ៊ីមហើយជាពិសេសគឺគីតាបគម្ពីរអល់កូរ៉ានដែលជាអិសរ៉ាហ្វលគូតុបអិសរ៉ាហ្វដែលដាមូលីដែលគំកាលជាគេបោះនោះគឺគម្ពីរអល់កូរ៉ានដែលនាប៊ីដែលអល់ឡោះស៊ូបហានាហូវតាឡាបានបញ្ចុះមកលើនាប៊ីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសាឡាំយ៉ាអញ្ចឹងនេះគឺជាម៉ាណាអត្ថន័យដែលហៅថាអលអ៊ីម៉ានទៅលើបណ្ដាគីតាបដែលអល់ឡោះស៊ូបហានាហូវតាឡាបានបញ្ចុះមកទី5ទី4គឺអលអ៊ីម៉ានបិររ៉ូសុលដែលហៅថាការជឿទៅលើបណ្ដារ៉ូសូលអញ្ចឹងការជឿទៅលើបណ្ដារ៉ូសូលនេះគឺយើងត្រូវជឿទាំងអស់បន្តលើបណ្ដារ៉ូសូលដែលអល់ឡោះស៊ូបហានាហូវតាឡាបានរៀបរាប់ប្រាប់ទាំងអស់អំពីពួកគេណាហើយយើងនឹងហៅថានៅក្នុងបណ្ដារ៉ូសូលខ្លះគឺអល់ឡោះស៊ូបហានាហូវតាឡាមិនបាននិទានប្រាប់អំពីឈ្មោះរបស់ពួកគេហើយរ៉ាស៊ូលខ្លះគឺរ៉ាស៊ូលឡោះអល់ឡោះស៊ូបហានាហូវតាឡាបានបញ្ជាក់ច្បាស់ដោយតែអល់ឡោះស៊ូបហានាហូវតាឡាបានបញ្ជាក់ក្នុងកូរ៉ានថាមានហ៊ុមម៉ាន់កសសណាវ៉ាមានហ៊ុមម៉ាន់លំណកសសអាឡៃយ៉ានីចាំមានថារ៉ាស៊ូលក្នុងចំណោមពួកគេនេះយើងអល់ឡោះបានប្រាប់ចំពោះឯងអមហាម៉ាត់ហើយរ៉ាស៊ូលពីមុនខ្លះទៀតដែលយើងមិនបានប្រាប់និយាយប្រាប់អ្នកនៅឈ្មោះរបស់ពួកគេអញ្ចឹងយើងជឿទាំងអស់នៅអ្វីដែលអល់ឡោះស៊ូបហានាហូវតាឡាបានប្រាប់មកហើយសម្រាប់យើងទាំងអស់គ្នាគឺយើងត្រូវជឿទៅនឹងអ្វីដែលអល់ឡោះបានបញ្ជាក់មកហើយជាពិសេសគឺបណ្ដារ៉ូសូលដែលអល់ឡោះស៊ូបហានាហូវតាឡាបានរៀបរាប់អំពីឈ្មោះរបស់គេអំពីរឿងរ៉ាវរបស់គេនៅក្នុងពីអល់កូរ៉ានដែលបានរំលឹកអំពីឈ្មោះរបស់គេយ៉ាងច្បាស់លាស់យ៉ាអំពីនាប៊ីមូសាអ៊ីសាហ្សេកេរីយ៉ាទាំងអស់ណាតាំងពីរហូតដល់ពីអាដាមមកយ៉ាងហើយសម្រាប់យើងជាអ្នកមូមិននោះទៀតគឺយើងការអ៊ីម៉ានចំពោះរ៉ាស៊ូលនេះគឺយើងមានន័យថាយើងប្រតិបត្តិតាមនៅបទបញ្ជារបស់បណ្ដារ៉ាស៊ូលជាពិសេសគឺនប៊ីមូហាម៉ាត់សល្លោះអាឡៃហ៊ីវ៉សាឡាំគោរពតាមសុណាររបស់គាត់និងពាក្យសម្ដីរបស់គាត់និងទង្វើអាម៉ាល់របស់គាត់ហើយយើងត្រូវបោះបង់ចោលនៅណាវ៉ាហ៊ីការ55របស់នប៊ីមូហាម៉ាត់សល្លោះអាឡៃហ៊ីវ៉សាឡាំទី6ទី5
ទី5អលអ៊ីម៉ានបិលយោមិលអាខិរដែលហៅថាអលអ៊ីម៉ានទៅលើថ្ងៃអាខិរ៉ាគឺយើងត្រូវជឿនៅរាល់ដំណឹងទាំងឡាយដែលអល់ឡោះស៊ុបហានាហូវតាអាឡាបានប្រាប់ឬក៏ណាប៊ីយើងសល្លោះអាឡៃហ៊ីវ៉សាឡាំបានរៀបរាប់ប្រាប់មកចំពោះយើងអ្វីដែលកើតឡើងបន្ទាប់ពី3-2ការស្លាប់យ៉ាងអញ្ចឹងនៅក្នុងនោះគឺមានអលអ៊ីម៉ានអ្វីដែលកើតឡើងបន្ទាប់ពីការស្លាប់គឺអំពីអាសាបគូបូរអំពីអ្នកម៉ាត់ក្នុងគូបូរអំពីអលហិសាបការជំនុំជម្រះនិងការឆ្លងស្ពានអាឡាម៉ាត់នីជាហានាំហើយនៅក្នុងនោះដែរគឺអលអ៊ីម៉ានទៅលើជីងជីងអលមីសានណានឹងការអសវ៉ារបស់នាប៊ីយើងសល្លាឡោះអាលីវ៉ាសឡាំនិងអ៊ីម៉ានចំពោះទីនោះគឺមានណារកានិងឈូរកានឹងផ្សេងផ្សេងមនុស្សទៀតអំពីអណ្ដូងកោសរនិងហោបរបស់នាប៊ីយើងមូហាម៉ាត់សល្លាឡោះអាលីវ៉ាសឡាំអញ្ចឹងទាំងអស់នេះគឺគេហៅថាអលអ៊ីម៉ានបិលយោមិលអាខិរគឺមានន័យថាតកតងទៅនឹងអ៊ីម៉ានជំនឿទៅលើប្រការទាំងឡាយដែលអល់ឡោះស៊ុបហានាវ៉តាឡាបានរៀបរាប់ប្រាប់យើងទាំងអស់គ្នានឹងរ៉ាស៊ូលឡោះសល្លាឡោះអាលីវ៉ាសឡាំបានបញ្ជាក់ក្នុងហាឌីសរបស់លោកអំពីរឿងរ៉ាវដែលនឹងកើតឡើងដែលវាមានបន្ទាប់ពីការស្លាប់របស់យើងបន្ទាប់ពីការស្លាប់របស់យើងម្នាក់នេះយ៉ាអញ្ចឹងនេះគឺជាអត្ថន័យដែលហៅថាអលអ៊ីម៉ានបិលយោមីអលអាខិរតទៅនឹងថ្ងៃអាខិរ៉ាយ៉ាទី6គឺអលអ៊ីម៉ានបិលកដរីខៃរីហ៊ីវ៉ាឆរីតទៅនឹងការជំនឿទៅលើការកំណត់របស់អល់ឡោះស៊ុបហានវ៉តាឡាអំពីសំណាងល្អនិងសំណាងអាក្រក់គឺយើងត្រូវជឿថាអល់ឡោះស៊ុបហានាហូវតាអាឡាម្ចាស់បានកំណត់រួចស្រេចនៅអ្វីទាំងអស់ដែលអល់ឡោះស៊ុបហានាហូវតាអាឡាបានកំណត់មកនេះដោយដាក់អល់ឡោះស៊ុបហានាហូវតាអាឡាបានបញ្ជាក់ក្នុងគូពីអល់កូរ៉ានថាអ៊ីនណាគុលឆៃអ៊ីនខលកណាហូប៊ីកដរជាការពិតណាស់យើងបានបង្កើតអ្វីទាំងអស់ដោយបានកំណត់រួចស្រេចយ៉ាអញ្ចឹងមានន័យថាការកំណត់របស់អល់ឡោះស៊ុបហានាហូវតាឡាមានន័យថាគឺអល់ឥលមការដឹងរបស់អល់ឡោះស៊ុបហានាហូវតាឡាទៅលើប្រការទាំងអស់នោះទី2ការសរសេរមានន័យថាសរសេរទុករួចស្រេចរបស់អល់ឡោះស៊ុបហានាហូវតាឡាថាវានឹងកើតឡើងដូច្នោះទី3អល់ម៉ាស៊ីអាការចង់របស់អល់ឡោះស៊ុបហានាហូវតាឡាទៅលើប្រការនោះទៅវាកើតឡើងហើយទី4អលម៉ាស៊ីអាអលខលកមានន័យថាបង្កើតអញ្ចឹងមានន័យថាអ្វីទាំងអស់ដែលបានកើតឡើងនៅក្នុងលោកកាយនេះនៅក្នុងទុនយ៉ានេះគឺត្រូវបានកំណត់នៅក្នុងលោះម៉ហ្វូសក្នុងគម្ពីរលោះម៉ហ្វូសរបស់អល់ឡោះស៊ុបហានាហូវតាឡាតាំងពីមុនដែលអល់ឡោះស៊ុបហានាហូវតាឡាបង្កើតលោកកាយនេះមកម្លេះអញ្ចឹងដោយដល់អល់ឡោះស៊ុបហានាហូវតាឡាបានមានបញ្ជាក់ថាមាអសបមិមុស៊ីបាទិនហ្វិលអរឌីវឡាហ្វីអង្ហ្វូស៊ីគុំអ៊ីឡាហ្វីគីតាប៊ីមិនកបលីអាននបរអាហាអ៊ីនដាលីកាអាឡឡោហ៊ីយាស៊ីរអញ្ចឹងមានន័យថាប្រការបលាគ្រោះថ្នាក់ផ្សេងផ្សេងដែលបានកាត់ឡើងនៅលើផែនដីនេះឬក៏នៅលើខ្លួនរបស់ពួកអ្នកគឺសិតតែបានត្រូវសរសេរកំណត់នៅក្នុងគីតាបនៅក្នុងលោះម៉ហ្វូសរបស់អល់ឡោះស៊ុបហានាហូវតាឡាតាំងពីមុនអល់ឡោះស៊ុបហានាហូវតាឡាបង្កើត
វាមកម្លេះយ៉ាអញ្ចឹងទាំងអស់នេះគឺតាកតងទៅនឹងប្រការអ៊ីលអ៊ីម៉ានបិលកដាអ៊ីវលកដរការជឿទៅលើការកំណត់របស់អល់ឡោះស៊ុបហានាហូវតាឡាដោយការដឹងរបស់អល់ឡោះស៊ុបហានាហូវតាឡាដោយអ៊ីលមូរបស់អល់ឡោះស៊ុបហានាហូវតាឡាថាប្រការនោះវានឹងកើតឡើងដូច្នោះហើយអល់ឡោះស៊ុបហានាហូវតាឡាសរសេរទៅតាមអ៊ីលមូដែលអល់ឡោះស៊ុបហានាហូវតាឡាបានដឹងយ៉ាអញ្ចឹងនេះគេហៅថាអ៊ីលអ៊ីម៉ានបិលកដាអ៊ីវលកដរយ៉ាហើយម៉ាសាអល់ឡោះកានអ្វីដែលអល់ឡោះស៊ុបហានាហូវតាឡាត្រង់ម្ចាស់ចង់ចេតនាគឺត្រូវតកឡាវមាឡាមិឆាឡាមយគុណហើយអ្វីដែលអល់ឡោះស៊ុបហានាតាឡាម្ចាស់មិនចង់នេះហៅថាមិនមានចេតនាទេនោះគឺប្រការនោះមិនអាចកើតឡើងបានឡើយដូច្នេះទាំងអស់នេះគឺស្ថិតនៅក្នុងអលអ៊ីម៉ានបិលកដាអ៊ីវលកដរដែលយើងទាំងអស់គ្នាជាអ្នកមូមីនត្រូវតែអ៊ីម៉ានត្រូវតែជឿជាក់ទៅលើរុគុនទី6នេះយ៉ាហើយយើងនឹងហៅថារុគុនអ៊ីម៉ានគឺវាមានដលលផតាងយ៉ាងច្បាស់លាស់អំពីគម្ពីរអល់កុរអាននិងសុណាហរបស់នប៊ីយើងមូហាម៉ាត់សលឡាហូអាឡៃហ៊ីវ៉ាសាឡាំដោយដល់អល់ឡោះស៊ុបហានាហូវតាឡាបានបញ្ជាក់ថាឡៃសលបិរ្រអន្តវលលូវូជូហគុមកីបលលមាឆរីកវលមាហ្គ្រីបវឡាគិនលបិរ្រមនអានមាណាប៊ីឡាហ៊ីវលយោមលអាខិរវលមាឡាអ៊ីកាទីវលគីតាប៊ីវលនប៊ីយីនយ៉ាចេនីគីជាអាយ៉ាដល់អល់ឡោះស៊ុបហានាហូវតាឡាបានបញ្ជាក់ថាវុគុនអ៊ីម៉ានគឺយើងជឿតាមអល់ឡោះស៊ុបហានាវតាឡានឹងថ្ងៃអាខិរ៉ាតនឹងបណ្ដាមាឡាអ៊ីកាតនឹងបណ្ដារ៉ូសូលនឹងបណ្ដាគីតាហើយវលយោមិលអាខិរហើយសំណាងល្អនិងសំណាងអាក្រក់គឺអល់ឡោះតាឡាបានបញ្ជាក់ថាអ៊ីនគុលឆៃអ៊ីនខលកណាហូប៊ីកដរយ៉ាអញ្ចឹងនេះគឺជាអាយ៉ាតកូរ៉ានដែលបញ្ជាក់អំពីរុកុនអ៊ីម៉ានទាំង6ហើយនៅក្នុងហាឌីសរបស់នប៊ីយើងសល្លឡោះអាលីវ៉ាសឡាំដោយនបីបានបញ្ជាក់នៅក្នុងហាឌីសជីប្រាអ៊ីលអលអ៊ីម៉ានអន់ទូមិនបិលឡាហ៍វមាឡាអ៊ីកាទីហ៍វគូទូប៊ីហ៍វរ៉ូស៊ូលីហ៍វលយោមិលអាខិរវអន់ទូមិនបិលកាឌីខៃរីហ៍វឆរីហាដាវបិលឡាហ៍តូហ្វីកវលហ៊ីដាយាអស្សឡាមុអាឡៃគុំវរ៉ាហ្មាតុលឡោះវបារ